បាទគឺបើតាមប្រពន្ធពីប្រជាពលរដ្ឋថាគឺមាននៅករណីគ្រោះថ្នាក់ចរាចរណ៍បងប្អូនយើងណាណែករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺបង្កឲ្យមានហិង្សាចំនួនវាយគ្នាបងប្អូនប្រិមិត្ត ហើយបងប្អូនរឿងអីបងប្អូន បាទគឺបង្កើតឲ្យមានការអឺ គាត់តែគាត់គោរឿងយើងវាយយើងគាត់គោរឿងយើង អូ មិនបងមិនបងសុំតិចទេបង បុកយើងចរាចរណ៍ទៅប៉ះគ្នាមែនគាត់ថាយើងបានទៅបានមកប៉ះគ្នាមែនគាត់ថាដល់ពេលគាត់ដៃគូគាត់ខ្លាចវាយយើង វាយបងហ្នឹងបងបងនេះប៉ះគ្នាបងបងនេះបើកម៉ូតូដែរបង អូបងបងខ្ញុំ បងមួយថ្ងៃបងណា បាទ បាទបងប្អូនប្រិមិត្តគឺទីតាំងនៃកន្លែងកាហែនគឺស្ថិតនៅក្នុងភូមិអូចាបាទសង្កាត់អូចាបាទក្រុងនឹងខេត្តបាត់ដំបងតែម្ដងបងប្អូនណាបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍ឲ្យមកឈានទៅដល់ការហិង្សាផ្ទុះផ្អើលដល់សមត្ថកិច្ចបាទនៃស្នងការនគរបាលខេត្តបាត់ដំបងក៏លោកចុះមកដល់ទីតាំងបាទតែម្ដងបងប្អូនយើងអញ្ចឹងពុកម៉ែបងប្អូនប្រិមិត្តចូលរួមអាសៀក៏ដូចជាចែករំលែកម្នាក់មួយផងបាទចូលរួមអាសៀក៏ដូចជាចែករំលែកម្នាក់មួយផងបងប្អូនយើងណាបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍ហើយបានឈានទៅដល់ការប្រើហិង្សាបងប្អូនប្រិមិត្តបាទបាច់តន់ទៅបងចំឡានពេទ្យបងចំឡានពេទ្យមកអីចំឡានពេទ្យមកទៅគាត់ជើងគាត់អាក្រមនោះបាទបងប្អូនប្រិមិត្តឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលបាទទាំងសមត្ថកិច្ចក៏ដូចជាខាង អានេះបាយក្រនោះគាត់ទៅ បាទបងប្អូនប្រិមិត្តជួយ share ផងមកណាបាទបាទទីតាំងនៃកន្លែងចាត់ហេតុនេះគឺស្ថិតនៅចំណុចភូមិអូចាសង្កាត់អូចាបាទក្រុងនឹងខេត្តបាត់ដំបងតែម្ដងណាបាទករណីហឹងករណីគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែឈានទៅដល់ការបង្កហិង្សាដាក់គ្នាទៅវិញទៅមកបងប្អូនប្រិមិត្តបាទហើយឥឡូវសមត្ថកិច្ចក៏លោកចុះមកអន្តរាគមបាទខាងកម្លាំងព្រំតនកម្រិតស្រាលនៃស្នងការនគរបាលខេត្តបាត់ដំបងបាទដែលមានលោកវរៈសេនីយ៍ឯកឈឿងកំសុងដែលជានាយការិយាល័យព្រំតនកម្រិតស្រាលតែម្ដងបាទគឺលោកបញ្ជាមកផ្ទាល់ឲ្យកូនចៅចុះមកដល់ទីតាំងនៃកន្លែងកាត់ហេតុតែម្ដងបាទហើយអឺមើលយើងស៊ូនាំសិនតើខណៈប៉ះខណៈបងប្អូនប្រិមិត្តហើយដឹងតែករណីគ្រោះថ្នាក់ចរាចរណ៍ហើយគឺឈានទៅដល់ការហិង្សាដាក់គ្នាទៅវិញទៅមកបងប្អូនយើងបាទគឺមានការបន្តផ្ទៃនេះបាទករណីគ្រោះថ្នាក់ចរាចរណ៍ហើយក៏ឈានទៅដល់ការហិង្សាបាទវាយគ្នាផ្អើលពេញហ្នឹងបងប្អូនប្រិមិត្តបាទបងប្អូនប្រិមិត្តជួយ share ក៏ដូចជាចែករំលែកនៅព័ត៌មានម្នាក់មួយផង វាយមកមួកាច់មើលពីរមួខ្ញុំនិយាយណាតិចមករៀបទេហើយកាយទឹកមើលខ្ញុំគាត់ទាខ្ញុំជួយលើកកាយទឹកមើលហើយលើមកវាយខ្ញុំទៀតណាកាយទឹកមើលគាត់ហើយអូខ្ញុំតាមគាត់ ហើយឥឡូវនេះកំពុងតែមករៀមមកខាងកំពុងតែបីជែកគ្នាឡើងទឹកសាច់អពីមួយខែទៅអង្គខែនេះបាទអានេះជាព័ត៌មានបឋមមួយ បាទនេះក៏ជាព័ត៌មានបឋមណាបងប្អូនបងប្អូនណា ព័ត៌មានបឋមមួយយើងមិនទាន់ដឹងដើមតងនៃអង្គខែណានោះទេបាទហើយបន្តិចទៀតខ្ញុំបាទនឹងសុំផ្ដល់ ដេញវាយពួកខ្ញុំមក មើលមើលបងប្អូនខ្ញុំសុំសុំសួរបន្តិចបងប្អូន បងអូនសុំសួរដើមដើមតងនៃអង្គខែយ៉ាងម៉េចដែរបងអូនអ្នកខាងសារព័ត៌មាន បងគាត់ថតគាត់បានបានបាច់បាច់មើលគាត់អត់ឲ្យយើងថតអត់ បើគាត់ជាគាត់មិនឲ្យផ្ដល់បទភាពខ្ញុំក៏ខ្ញុំមិនបានទៅទាមទារពុំគាត់បកស្រាយទៅបាទបើសិនជាយើងទុកសិទ្ធឲ្យគាត់បាទជា បាទយើងទុកសិទ្ធឲ្យគាត់ណាបងប្អូននេះ ហើយបើសិនជាគាត់ផ្ដល់បទភាព បាទបើតាមប្រភពព័ត៌មានគឺបានបញ្ជាក់ថាគឺករណីបាទគ្រោះថ្នាក់ចរាចរណ៍ឈានទៅដល់ការហិង្សាបងប្អូនប្រិមិត្តបាទទីតាំងនេះគឺស្ថិតនៅផ្លូវរទេះភ្លើងមុខផ្លូវមុខតាំងហិង្សាបងប្អូនណាបាទនៅភូមិអូចាសកាត់អូចាក្រុងខេត្តបាត់ដំបងតែម្ដង បងប្រុសបងអត់ទូបងបងបងខ្ញុំប្រគំការងារសារព័ត៌មានអត់ទូបងនឹងបានកូនអង្គខែនេះជាករណីគ្រោះចរាចរណ៍ឬគឺជាករណីយើងហិង្សាបាទនេះពុកម៉ែបងប្អូនប្រិមត្តនេះជា បាទបងប្អូនប្រិមិត្តទូទេសនិកជនឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលមែនតែនបាទដល់បងប្អូនជាពលរដ្ឋនៅមូលដ្ឋានបាទនៃភូមិអូចាសង្កាត់អូចាបាទក្រុងនឹងខេត្តបាត់ដំបងបងប្អូនយើងណាបាទ បងបងនេះបងនេះបងនេះដល់នេះខ្ញុំខ្ញុំ បាទឥឡូវសមត្ថកិច្ចគេលោកឲ្យមក4 10ម៉ូតូបងប្អូនប្រិមិត្តមិនសមត្ថកិច្ចមក4 10 20នាក់បាទដើម្បីចុះអន្តរាគមន៍នៅទីតាំងនៃកន្លែងកើតហេតុហ្នឹងបាទបាទបងប្អូនប្រិមិត្តទូទស្សនិកជនហើយគឺករណីគ្រោះថ្នាក់ចរាចរណ៍តាមប្រភពព័ត៌មានបាទពីបងប្អូនជាប្រដ្ឋលោកបានប្រាប់ថាជាករណីគ្រោះថ្នាក់ចរាចរណ៍ហើយក៏ឈានទៅដល់ការកើតហិង្សាដាក់គ្នាទៅវិញទៅមកបាទបងប្អូនប្រិមិត្តហើយទីតាំងនេះគឺស្ថិតនៅចំណុចភូមិអូចាសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងតែម្ដងណាហើយសមត្ថកិច្ចក៏លោកក៏ចុះអន្តរាគមន៍មកដល់ទីតាំងនៃកន្លែងកើតហេតុដែរហើយយើងអត់ទាន់ដឹងថាម៉ូតូណាប៉ះម៉ូតូណាទេចាំមើលសមត្ថកិច្ចលោកនឹងមានវិធានការឬយ៉ាងណាយ៉ាងណីបងប្អូនណាបាទតើអ្នកណាខុសអ្នកណាត្រូវហើយអ្នកណាបង្កហិង្សាយើងនឹងបាទជាយាមនឹងស្វែងរកប្រភពព័ត៌មានដើម្បីឲ្យបញ្ជាក់ជូនទៅដល់ពុកម៉ែបងប្អូនបន្ថែមណាបាទបាទឥឡូវសមត្ថកិច្ចនៃចរាចរណ៍ផ្លូវគោកនៃស្នងការខេត្តបាត់ដំបងក៏លោកមកដល់ទីតាំងនៃកន្លែងកាត់ហេតុដែរបាទហើយបើតាមប្រភពព័ត៌មានថាជាករណីគ្រោះថ្នាក់ចរាចរណ៍ទេបាទហើយឥឡូវរហូតដល់ការឈានការផ្ទុះហិង្សាបាទដាក់គ្នាទៅវិញទៅមកបងប្អូនប្រិមិត្ត អូម៉ូតូមួយទៀតប៉ះទៀត ហើយខ្ញុំសូមបញ្ជាក់ទីតាំងដងទៀតបងប្អូនប្រិមិត្តគឺករណីគ្រោះថ្នាក់ចរាចរណ៍ហើយឈានទៅដល់ការបង្កហិង្សាដាក់គ្នានេះគឺស្ថិតនៅក្នុងផ្លូវនៅក្រោយផ្លូវបាទយើងចុះមកពីផ្លូវជាតិលេខ5សន្តិចបងប្អូនប្រិមិត្តបាទផ្លូវជាតិលេខ5តិចមកផ្លូវមុខបំបាច់តាំងឯខ្សែតែយើងមកយើងមិនទៅតាំងឯខ្សែយើងមកផ្លូវតែភ្លើងវិញបងប្អូនយើងណាបាទមកផ្លូវខាងនេះវិញមកផ្លូវរอบនឹងតារាងបាល់ទូតែឯកដែលស្ថិតនៅក្នុងភូមិអូចាសង្កាត់អូចាក្រុងខេត្តបាត់ដំបងហើយនេះគឺកម្លាំងបាទរបស់ហើយខាងកម្លាំងការិយាល័យព្រំប្រទានកម្រិតស្រាលនៃស្នងការខេត្តបាត់ដំបងបាទដែលមានលោកវរៈសេនីយ៍ឯកឈឿងកំសុងដែលជានាយការិយាល័យព្រំប្រទានកម្រិតស្រាលតែម្ដងបាទបន្ទាប់ពីមានករណីបាទភ្លាមភ្លាមក៏បានពលរដ្ឋលោករាយការណ៍ទៅកម្លាំងសមត្ថកិច្ចក៏លោកចុះមកដល់ទីដៅដើម្បីជួយអន្តរាគមន៍ហ្នឹងហើយបងប្អូនគុំអូចា2បាទអូចា2ថ្ងៃនេះបងប្អូនបាទឥឡូវសមត្ថកិច្ចលោកទៅឲ្យ4 10នាក់ឥឡូវព្រោះតែខាងកម្លាំងបាទចរាចរណ៍ផ្លូវគោកនៃស្នងការខេត្តបាត់ដំបងក៏លោកមកដល់ទីតាំងនៃកន្លែងកាត់ហេតុហើយយើងមើលយើងចង់ដឹងប្រភពព័ត៌មានតើករណីខាងលើនេះតើម៉ូតូបាទមួយណាដែលប៉ះជាមួយនឹងម៉ូតូមួយណាហើយបានឈានទៅដល់ការការថឹងហិង្សាដាក់គ្នាទៅវិញទៅមកបងប្អូនប្រិមិត្ត យកនឹងវាស់វែងយកទុកតាំងទាំងពីរយកទៅរក្សាទុកនៅឯខាងការិយាល័យចរាចរណ៍ផ្លូវគោកផងដែរ បាទបងប្អូនប្រិមិត្តឥឡូវអត់ទាន់ដឹងថាយ៉ាងណាយ៉ាងណីទេបងប្អូនណាសមត្ថកិច្ចលោកបានមកដល់ទាំងការិយាល័យព្រំប្រទានកម្រិតស្រាលនៃស្នងការខេត្តក៏ដូចជាកម្លាំងចរាចរណ៍ផ្លូវគោកនៃស្នងការខេត្តបាត់ដំបងបាទហើយដោយរដូវបុណ្យសុំនេះដោយមានការបញ្ជាផ្ទាល់ដោយមើងម៉ាត់ពីរបស់ឯកឧត្តមឧត្តមសេនីយ៍តូសាទកំសានឯកឧត្តមស្នងការខេត្តបាត់ដំបងតែម្ដងបាទគឺការពារនិងសុខសុវត្ថិភាពរបស់បងប្អូនជាពលរដ្ឋនៅក្នុងមូលដ្ឋាននៃក្រុងនិងខេត្តបាត់ដំបងតែម្ដងណាបាទគឺឯកឧត្តមតែងតែមានយកចិត្តទុកដាក់នៅក្នុងមូលដ្ឋានណាបាទបញ្ជាមើងម៉ាត់នៅក្នុងមូលដ្ឋានក៏ដូចជាតាមបណ្ដាស្រុកនានាក្រុងនិងខេត្តបាត់ដំបងតែម្ដងបាទឥឡូវអត់ទាន់ដឹងថាយ៉ាងណាយ៉ាងណីទេបងប្អូនប្រិមិត្តមកដល់ហើយឥឡូវអាណាម៉ូតូគ្រោះថ្នាក់ក៏អត់ទាន់ដឹងដែរបាទម៉ូតូណាដែលប៉ះនេះក៏យើងអត់ទាន់ដឹងដែរយើងឃើញតែមួកការពារឥឡូវជាក់ស្ដែងបងប្អូនប្រិមិត្តបាទនេះគឺមួកការពារបែកអស់ហើយបងប្អូនយើងណាបាទបែកអស់ហើយឃើញតែមួកហើយបងប្អូនប្រិមិត្តបាទមិនដឹងថាបុកគ្នាឬមួយវាយគ្នាទេមួកហ្នឹងមិនបែកអស់បងប្អូនប្រិមិត្តបាទហើយម៉ូតូនេះយើងមើលឃើញថាវាមានរបួសវាបែកមិនរបួសទេបងប្អូនប្រិមិត្ត បាទគឺស្នាមបាក់បែកចុះបងប្អូនប្រិមិត្តនេះគឺម៉ូតូមួយគ្រឿងហ្នឹងតែមិនដឹងថាគាត់ដួលអាហ្នឹងក៏យ៉ាងណាទេបាទបងប្អូនប្រិមិត្តខ្ញុំសូមបញ្ជាក់ទីតាំងម្ដងទៀតគឺទីតាំងនេះគឺស្ថិតនៅផ្លូវថាតេះភ្លើងនៃភូមិអូចាសង្កាត់អូចាបាទក្រុងបាត់ដំបងខេត្តបាត់ដំបងតែម្ដងណា ភូមិទួលស្អាយសកាត់ទួលស្អាយ បាទភូមិអូចាសង្កាត់អូចាបងប្អូនប្រិមិត្តបាទឥឡូវសមត្ថកិច្ចខាត់ឬមួយមិនឲ្យទៅយ៉ាងណាយ៉ាងណីយើងត្រង់តាមចាំតាមដានជាមួយខ្ញុំហ្នឹងហើយបងប្អូនប្រិមិត្តដោយសារខ្ញុំអត់ទាន់បានឡើងនៅចំណងជើងណាបងប្អូនណាបាទករណីគ្រោះថ្នាក់ចរាចរណ៍ក៏ឈានទៅដល់ការការហិង្សាដាក់គ្នាទៅវិញទៅមកបាទឥឡូវសមត្ថកិច្ចលោកក៏មកដល់ហើយវាស់វែងទាមទាយកគាត់សួរនាំបាទអធិស្ឋានផងបងប្អូនណាម៉ូតូចេះលវឯងដោយសារអ្នកអធិប្បាយទៅរៀងនិយាយទៅច្រឡំ ហ្នឹងអធិស្ឋានផងបងប្អូនប្រិមិត្តបាទយើងអត់ទាន់ដឹងថាម៉ូតូណាឬមួយក៏តូណាទេបាទលើឡានកម្លាំងសមត្ថកិច្ចចរាចរណ៍ផ្លូវគោកនៃស្នងការខេត្តកលោកមកដល់ទីតាំងដែរនេះបងប្អូនណាគឺបាទបងប្អូននេះខ្ញុំភក្តីខ្ញុំសូមឲ្យបញ្ជាក់តិចបងប្អូនប្រិមិត្តបាទនៅរដូវបុណ្យជុំនេះបងប្អូនប្រិមិត្តយើងបើកបរនៅក្នុងការគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទពីព្រោះប្រហែលថ្ងៃនេះគឺករណីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងក្រុងបាត់ដំបងបាទ5ករណី6ករណីរហូតបងប្អូនណាមួយថ្ងៃឥឡូវសម្រាប់តែខ្ញុំដឹងថាព័ត៌មានបឋមអញ្ចឹងបងប្អូនយើងដែលមកពីស្រុកបាទពីខេត្តផ្សេងផ្សេងយើងបង្កើតការប្រុងប្រយ័ត្នតិចបងប្អូនណាបាទមកបងប្អូនណានៅផ្លូវមកតារាងបាល់មកនៅក្រោយវត្តអាទួតឯងបងប្អូនណាមានផ្លូវអាទេភ្លើងមួយបងប្អូនបាទភូមិអូចាសកាត់អូចាបាទក្រុងបាត់ដំបងខេត្តបាត់ដំបងតែម្ដងណានេះអាក្មួយអាកម្មាទេអានេះសកម្មមកលឿនហ្មងព័ត៌មានក្នុងក្រុងបាទខាងជួយជាប្រវត្តិករណីគ្រោះថ្នាក់ចរាចរណ៍បាទកូនក្មួយទៅលឿនណាស់អត់មកតន់វាករណីមួយមួយគឺមកជួយបងប្អូនជាប្រវត្តិដែលពេលជួបនៅករណីគ្រោះថ្នាក់ចរាចរណ៍ណាបាទឥឡូវសមត្ថកិច្ចលោកកំពុងតែហៅសួរនាំបាទតើក្នុងករណីហ្នឹងតើម៉ូតូខាងណាអ្នកខុសអ្នកត្រូវ មកបែបនេះគាត់ទៅមុនយកយកមកហូប បាទឥឡូវយើងតាមដានមើលអស់គ្នាបងប្អូនប្រិមិត្ត ជំនាញរបស់លោកបាទ បងប៉ះមួយម៉ូតូនេះមិញហ៎បង បាទបាទ អានេះគេហៅមកអីគេបងបាទសេរីម៉ូតូធំពណ៌ខ្មៅនេះបងប្អូនប្រិមិត្តគឺដល់ពេលស្លាកលេខបាត់ដំបងមួយបាទ AE មួយ AE បាទ8663បាទនេះយើងមើលថាដួលហ្នឹងគឺដាច់នៅលបាំងនេះបន្តិចហើយក៏សញ្ញោនេះបន្តិចអាខាងនេះក៏រៀងអស់ច្រើនដែរបងប្អូនណាតែអត់ទាន់ដឹងថាប៉ះគ្នានឹងជាមួយនឹងម៉ូតូអ្វីម្ខាងទៀតទេបងប្អូនប្រិមិត្តបាទហើយខ្ញុំសូមបញ្ជាក់ម្ដងទៀតបងប្អូនប្រិមិត្តគឺករណីគ្រោះថ្នាក់ចរាចរណ៍ហើយក៏មានការបាទហិង្សាកើតឡើងឈានទៅដល់កម្លាំងស្នងការបាទការិយាល័យព្រំតង់រិទ្ធស្រាដែលមានលោកវរៈសេនីយ៍ឯកឈឿងកំសុងដែលជាអធិការនគរបាលក្រុងបាត់ដែលជាអធអធិស្ឋានលោកវរៈសេនីយ៍ឯកឈឿងកំសុងឈឿងកំសុងដែលជានាយការិយាល័យព្រំតង់រិទ្ធសាលនៃស្នងការខេត្តបាត់ដំបងបាទក៏លោកបាទបញ្ជាបាទមកឲ្យកូនចៅរបស់លោកចំដល់ទីតាំងបាទនៃកន្លែងកើតហេតុនេះបាទហើយបងប្អូននេះគឺប៉ះម៉ូតូអីហ្នឹងខ្ញុំអត់ស្គាល់ឡើយ Honda ដឹងថា Honda បងប្អូនណាបាទបងប្អូនណាផ្លូវក្រោយវត្តទួតឯងណាតារាងបាល់ទួតឯងបងប្អូនភូមិអូចាសកាត់អូចាបាទក្រុងបាត់ដំបងខេត្តបាត់ដំបងនៅផ្លូវអាតេះភ្លើងហ្នឹងបងប្អូនណាអត់ទាន់ដល់តារាងបាល់ហ្នឹងបងប្អូនណានៅតារាងនៅខាងជើងតារាងបាល់ប្រហែលជា2 3គីឡូបាទនៅជាប់នឹងផ្លូវរទេះភ្លើងតែម្ដងណាបាទ CB ហ្នឹងហើយបងអរគុណបងបងប្អូនចេះអង់គ្លេសបងអើយអញ្ចឹងនេះម៉ូតូ CB អរគុណបងជុនសុភ័ក្រណា ហ្នឹងហើយអធិស្ឋានផងបងប្អូនណាដោយសារអត់បានមើល comment រាល់បាទរាល់ហើយ comment វាអត់លោតមកដោយសារប្រហែលជាប្រព័ន្ធទូរស័ព្ទវារៀងអាល់អួលបាទបងប្អូនប្រិមិត្តហើយករណីនេះខ្ញុំសូមបញ្ជាក់ទៀតណាបាទដោយប៉ាល់ឆាឡោនេះគឺករណីគ្រោះថ្នាក់ចរាចរណ៍ហើយក៏មានការហិង្សាវាយគ្នាតែម្ដងបងប្អូនយើងណាបាទការហិង្សាបាទវាយគ្នាផ្អើលពេញតែផ្លូវតែម្ដងបាទដែលទីតាំងនេះគឺស្ថិតនៅចំណុចផ្លូវរទេះភ្លើងនៃភូមិអឺអូចាសង្កាត់អូចាក្រុងខេត្តបាត់ដំបងតែម្ដងណាបាទហើយយើងមកពីតារាងបាល់ទួត្អែកខាងជើងតារាងបាល់ទួត្អែកប្រហែលជាបាទ302គីឡូមកបងប្អូនបាទរាងបាល់ទួត្អែកណាភូមិអូចាសង្កាត់អូចាក្រុងខេត្តបាត់ដំបង បាទទូតឯងទៅ ហ្នឹងហើយបងប្អូនប្រិមិត្តឥឡូវសមត្ថកិច្ចលោកកំពុងតែហៅភាគីបាទទាំងសងខាងបាទមកជួបគ្នាបងប្អូនប្រិមិត្តតើករណីហ្នឹងយ៉ាងណាយ៉ាងណីបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍ក៏ឈានទៅដល់ការកើតហិង្សាវាយគ្នាផ្អើលពេញទៅផ្លូវរហូតទៅដល់សមត្ថកិច្ចបាទលោកចុះមកដល់ទីតាំងនៃកន្លែងកាត់ហេតុបងចង់មកដែរបងចង់នេះបងចង់មកមើលដែរបងចង់ណាឡាកោឡាបង អត់អត់អត់មានការតាក់ទងបាយកណោយទៅទទួលសុំទទួលអត់បាយណាណា បាទកំពុងតែចរចាគ្នាបងប្អូនប្រិមត្តបាទហិង្សាហិង្សា ហើយទីព័ត៌មានខំតាមមានហិង្សាដែរបាទការផ្លោដោយអង្គពលមហាជាតិបាទតែរយបាក់ពី បាទបងប្អូនប្រិមិត្តតាមប្រភពពីប្រជាពលរដ្ឋលោកបានបញ្ជាក់ថាករណីគ្រោះថ្នាក់ចរាចរណ៍ហើយក៏ឈានទៅដល់ការកើតហិង្សាបាទអឺបកែកគ្នាពេញតែផ្លូវវាយគ្នាពេញតែផ្លូវបងប្អូនណាហើយបងចង់គាត់មកនេះគាត់អត់មាននេះទេណាគាត់មកមើលទេណា បាទអូអូអូ បាទបងកែវចង់កលាករបាទនៅក្នុងប្រទេសរបស់យើងនេះ សូមជួយ share មួយបាទម៉ែបងប្អូនដល់ជួយដល់ខ្លួនភាគីតែមិន ស្គាល់ហើយអូ អរេខកទាំងពីរបងយើង បងយើងប៉ះម៉ូតូណាបងម៉ូតូនេះហ៎ តូនហ្នឹងអឺតូនហ្នឹងគាត់និយាយរឿងតែខុសទាំងពីរឯងគាត់តែសួររឿងតូន ម៉ូតូណាដែលប៉ះហ៎ ទូនេះទូនេះ តូននេះ ចាំមែនម៉ូតូ អាវាឆ្នាំ កែមចំកែមចំកែមចំ កែមចំមើល បាទបងប្អូនប្រិមិត្តគឺសង់014ដែលម៉ូតូ CB ពណ៌ខ្មៅដែលខ្ញុំបាន live មុនណាបងប្អូនណាបាទ CB ហ្នឹងប៉ះជាមួយនឹងបាទសង់ណាបងប្អូនប្រិមិត្តបាទដែលមានអក្សរលេខបន្ទាយមានជ័យ 1i បាទ9889បាទបន្ទាយមានជ័យ 1i 9889 បាទគាត់នឹងទៅជួយបានកណ្ដាលអស់អាធំនេះខូចច្រើនដែរអានេះ បាទហើយប៉ះគ្នានឹងជាមួយម៉ូតូ CB អឺយើងទុកឲ្យសមត្ថកិច្ចលោកដោះស្រាយទៅបានតែព័ត៌មានបានតែត្រឹមតែផ្សាយព័ត៌មានណាបាទបាទយើងទុកឲ្យសមត្ថកិច្ចលោកអ្នកដោះស្រាយទៅអ្នកណាខុសអ្នកណាត្រូវបាទយើងនេះព័ត៌មានបានតែត្រឹមតែផ្សាយព័ត៌មានដើម្បីជម្រាបជូនទៅដល់ឪពុកម៉ែបងប្អូនទេហ្នឹងហើយប្រិមិត្តពុកម៉ែបងប្អូនពលជនជាតិបាទឥឡូវយើងទៅមើលភាគីម្ខាងទៀតដែលកំពុងតែបាទសម្រួលនឹងចរចាគ្នាមិនដឹងថាយ៉ាងម៉េចឲ្យសមត្ថកិច្ចលោកក៏កំពុងតែសួរនាំណាបាទម៉ូតូសង់ប៉ះជាមួយនឹងសង់04ដែលប៉ះជាមួយនឹងម៉ូតូ CB បងប្អូននៅបាត់ដំបងភូមិអូចាសង្កាត់អូចាក្រុងនឹងខេត្តបាត់ដំបងតែម្ដងនេះគឺម៉ូតូបងប្អូនយើងហើយយើងទុកឲ្យសមត្ថកិច្ចលោកដោះស្រាយទៅតាមនីតិវិធីទៅ បាទបាត់ដំបងមួយអេអឺបាទ8663បងប្អូន CB CB បងប្អូនណា CB អាត្រេនច្បាស់ CB ហើយអាមួយហ្នឹងហើយអាអានោះ0ម៉ានោះអាត្រេន014ជាមួយ014អាអាត្រេនមិនដឹងទាំងអស់014អានេះ CB Honda អាអាប៉ះពាល់គ្នាអាមួយទៅណាអាមួយទៅណាតែអត់បច្ចាស់បច្ចាស់ទិសគ្នាអូស្របទិសគ្នា បាទនៅបាត់ដំបងបងប្អូនណាភូមិចាញ់ស្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងណាបងប្អូនណា ថា ភូមិអូចាបងប្អូនមិនភូមិចាញ់អធិស្ឋានភូមិអូចាស្កាត់អូចាបាទក្រុងបាត់ដំបងខេត្តបាត់ដំបង ក្រុងបាត់ដំបងខេត្តខេត្តបាត់ដំបងបាទនៅចំចិត្តផ្លូវរទេះ បាទពីណាខ្លាំងវាយជាមួយរំចង់បានអើរំចង់អត់មានទេរំចង់មកមើលបងប្អូន មើលទេរំចង់ បាទកីឡាករកែរំចង់កីឡាបណ្ដាល់ដ៏ល្បីល្បាញនៅក្នុងប្រជាជាតិកម្ពុជារបស់យើងនឹងគាត់មកមើលទេបាទមិនមែនគាត់ប៉ះទេ។